អរុណសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះគឺជាថ្ងៃមួយដែលស្រស់ស្រាយខ្លាំងមែនទែនព្រោះសារថ្ងៃនេះគឺខ្ញុំបានដើរទៅវត្តឥឡូវនេះគឺខ្ញុំកំពុងតែដើរទៅវត្តសិនក៏ដោយសារតែគិតថាបណ្ដាប់ហើយហើយអត់តបានទៅមកវត្តសោះអញ្ចឹងក៏សូត្រងើបពីផឹកមិនងើបដើរទៅទៅវត្តតែឥឡូវនេះគឺដើរទៅវត្តហើយអ្នកទាំងអស់គ្នាកណ្ដាលក៏ភ្លេចដែរជាមួយនឹងវាទៀវបងប្អូននេះវត្ត អរគុណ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 លោកពូតាលោកយាយលោកតាទាំងអស់អូថ្ងៃនេះគឺម៉ោងប៉ុន្មានហើយលោកយាយម៉ោងប៉ុន្មានហើយម៉ោង6ហើយលោកយាយសូត្រធម៌ភ្លេចមើលម៉ោងចាឥឡូវនេះគឺលោកយាយចូលបច្ច័យវិញចា first នៅវត្តចង់ហូប breakfast នៅវត្តចង់ហូប breakfast នៅវត្តមិន breakfast ហងលោក breakfast ម៉ាក់យាយ breakfast ម៉ាក់យាយ ចាំលោកឆាន់រួចហើយក ណាចា breakfast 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 អត់ស្គាល់ណូ។